Tum anjeu ngu chok. Ong jumreh pakah bonto kaich damnar ka piphisa daing daol to tiet. ជាបន្តលោកស្រីសៃកុលវិធីឡើងអានម្ដងទៀតនៅកថាខណ្ឌទី 60 ដោយអានទាំងស្រុងតែម្ដងកថាខណ្ឌទី 60 ជើញមានការអីនោះ Monsieur le Président, j'aurais une suggestion. Je crois que les coprocureurs disposent dans leur ordinateur d'une version électronique de ce document. Donc je crois que ce qu'il serait possible éventuellement de faire, c'est de demander aux coprocureurs de préparer cette version électronique pour qu'elle puisse être présentée sur l'ordinateur, ce qui faciliterait la lecture et ce qui serait plus facile aussi pour l'accusé et pour tout le monde. Yes, thank you, Your Honour. We do indeed have the electronic copy, the version ready, and if I can invite the President therefore to allow the screens to be transferred to our computer. Thank you. មន្ត្រីខាងរូបភាពសូមបង្វែរភ្ជាប់មកកុំព្យូទ័រខាងសាប្រញ្ញាដើម្បីសាប្រញ្ញាអាចមានលទ្ធភាពក្នុងការដាក់បញ្ចាំងនៅឯកសារដែលមានការព្រមព្រៀងនេះតាមនៅកញ្ចក់អេក្រង់ទូរទស្សន៍ ជើញលោកស្រីសាគលវិធីអាននៅកថាខណ្ឌទី 60សាជាថ្មីម្ដងទៀតដោយអានទាំងស្រុងតែម្ដងកថាខណ្ឌទី 60អ្នកទោសទាំងឡាយដែលបញ្ជូនមកមន្ទីរស-21ត្រូវតែសម្លាប់ទាំងអស់ដោយដែលគោលនយោបាយទូទៅនៅមន្ទីរស-21 គឺមិនដោះលែងអ្នកទោសណាម្នាក់ឡើយនៅទីនេះសូមបន្ថែមឃ្លាមួយចំនួននេះដកស្រង់ពីកថាខណ្ឌទី 61នៃដីកាដំណោះស្រាយទោះបីជាមានសាក្សីម្នាក់និងភាគីដើមបណ្ដឹងរដ្ឋប្បវេណីពីររូបបានអះអាងថាពួកគេអាចចាក់ចេញពីមន្ទីរស-21បានក៏ដោយក៏ភ័ស្តុតាង ចំនួនភាកចរានលើសលុបនៅតែបង្ហាញថាគោលនយោបាយមន្ទីរស-21គឺមិនទុកជីវិតឲ្យអ្នកទោសណាម្នាក់ឡើយសក្តិកម្មដែលថាអ្នកទោសបានត្រូវគេដឹកមកកាន់មន្ទីរស-21ដោយអចេតនាក៏ត្រូវបានខ្មែរក្រហមប្រហារជីវិតចោលដែរដើម្បីធានាភាពសងាត់និងសន្តិសុខនោះ Voilà, donc est-ce que l'accusé peut confirmer ce qui vient d'être lu? Ou est-ce qu'il a d'autres commentaires à faire? ឬក៏ជនជាប់ចោតមានយោបល់ណាផ្សេងចង់លើកឡើងចំពោះអង្គហេតុនេះ
ลูกแกกรรมยติกรุบกระทาคันหกสับได้เข้มตะซีไทยยุโรปนี่เข้มอดกายปลายตีโกลกาขมิ้นเอาดอกเลงเนี่ยนามันเนี่ยตีจำในสะใส่มันเนี่ยเบอร์ตามนี่เข้มสมจูนจิกาสังเกตมาลูกจะกรรมเอาเรื่องลำอัดยิงพิเศษสาขยันในลูกบิดาเลือกเราทีส สะใส่มันเนี่ยนี่เซไปสะใส่มันเนี่ยนี่มีนติดเพียบโดยสะใส่การลงรวยสามมุ้ยบอกยังปีบนจังมันเป็นจะสะใส่เป็นปกติไอ้ยังไงดำมันดังระดับอวินีนึงจำตอนที่เจ๊กเนี่ยตะกร้าวเตี๋ยไอ้ยังไงเคลียร์มากับนัดยงกร้อยคำเมียนการชงเอาได้ สักใครครับกันแต่ทานเนี่ยตัวตรึกเกิดหมอกกันเหมือนปีซอมาเพย์บุ้ยร้อยอาเจตนาก็ตรึกบ้านขมายกระห้องประหารจีบจ่อได้ดังไปทีนี้การสำงัดหนึ่งซอมไปศอกหนุกปัจจีบ้านบัญเจจะโปรยนิจบ้านหลวงมาสุ่มอ่านข่างกล่อมโยโปรมโดยฉะนั้นคำสมอ่านงานอ่านมือข่างกล่อมจิตมุ่งเพื่ออธิบาย Voilà, donc je pense que nous pouvons passer à la lecture du paragraphe suivant. កថាខណ្ឌទី61ទោះបីមានអ្នកទោះមួយចំនួនត្រូវបានគេចាប់និងនាំខ្លួនមកមន្ទីរស.21ដោយភ័ន្តច្រឡំក៏ដោយក៏ត្រូវបានគេសម្លាប់ចោលដែរដើម្បីរក្សាការសម្ងាត់និងសន្តិសុខ បើតាមដូចគោលការណ៍ដែលរៀបរាប់នៅក្នុងកថាខណ្ឌនេះជាគោលការណ៍ពិតប្រាកដគឺទោះបីជាមនុស្សម្នាក់ត្រូវបានចាប់ខ្លួនដោយភ័ន្តច្រឡំក៏ដោយក៏ត្រូវតែសម្លាប់ចោលដែរដើម្បីរក្សាការសម្ងាត់និងសន្តិសុខក៏ប៉ុន្តែតាមការជំរាបរបស់គាត់មានតែមនុស្សម្នាក់ប៉ុណ្ណោះដែលត្រូវបានចាប់ខ្លួនដោយភ័ន្តច្រឡំ Voilà, donc avez-vous des commentaires? Est-ce que vous confirmez toujours cela? Et je pense que vous avez déjà parlé de cet épisode ce matin. Donc, je ne suis pas sûr qu'il soit nécessaire de s'y appesantir. Voilà, donc passons au paragraphe suivant. បកកុម្មុយនីកម្ពុជាបានគ្រប់គ្រងកម្ពុជាប្រជាធិបតេយ្យជាចម្បងតាមរយៈអង្គការរដ្ឋកម្ពុជាប្រជាធិបតេយ្យអង្គការរដ្ឋបាលរបស់បកនិងកងទ័ពបដិវត្តន៍កម្ពុជាលោកចៅក្រមយេទីគោរពកថាខណ្ឌនេះខ្ញុំបានយល់ស្រប Voilà, paragraphe suivant. កថាខណ្ឌ 63 រដ្ឋធម្មនុញ្ញ កម្ពុជា ប្រជាធិបតេយ្យ ឆ្នាំ 1976 និង លក្ខន្តិកៈបក បាន ផ្ដល់ អំណាច យ៉ាង ធំ
ទៅឲ្យគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសកម្ពុជាដោយរួមមានលទ្ធភាពក្នុងការកំណត់គោលនយោបាយបកនិងសិទ្ធិអំណាចបញ្ជាទៅថ្នាក់ភូមិភាគនិងតំបន់ជំរាបប្រសាសន៍លោកចៅក្រមជាទីគោរពកថាខណ្ឌ 63 នេះខ្ញុំបាទយល់ស្របSur un plan purement, je dirais, juridique, statutaire peut-être, l'organe le plus important dans le parti, c'était le comité permanent ou c'était un autre organe? សូមគោរពលោកចៅក្រមជាទីគោរពអចិន្ត្រៃយ៍មជ្ឈិមបៈទូលីបន្តិចអ្នកដែលមានអំណាចពិតប្រាកដសុំទោសគណៈកម្មាធិការមជ្ឈិមបៈទូលីបន្តិចឯចំណែកបុគ្គលគណៈកម្មាធិការតូចមួយទៀតនៅក្នុងនោះដែលមានអំណាចពិតប្រាកដគឺអចិន្ត្រៃយ៍មជ្ឈិមបៈមួយគឺអចិន្ត្រៃយ៍ដែលមានអំណាចឯចំណែកមួយទៀតមានអំណាចដែរក៏ប៉ុន្តែអំណាចក្នុងការអនុវត្តតាមសេចក្តីសម្រេចរបស់អចិន្ត្រៃយ៍អចិន្ត្រៃយ៍ជាអ្នកសម្រេចអាមជ្
Bien, paragraphe suivant. ចៅក្រុមឡាវែនសូមបន្តអានកថាខណ្ឌបន្ទាប់កថាខណ្ឌទី 69 ក្នុងការអនុវត្តជាក់ស្ដែងគឺអនុគណៈកម្មាធិការនៃគណៈកម្មាធិការកណ្ដាលឬហៅថាគណៈកម្មាធិការអចិន្ត្រៃយ៍ជាអ្នកដើរតួនាទីជាអង្គភាពប្រកបដោយសិទ្ធិអំណាចធំបំផុតនិងខ្ពស់បំផុតរបស់រដ្ឋ Bien, paragraphe suivant. កាលពីថ្ងៃទី9ខែតុលាឆ្នាំ1975បានតែងតាំងប៉ុលពតជាមេបញ្ជាការជាន់ខ្ពស់កងទ័ពនិងសុនសេនជានាយសេនាធិការនិងខាងផ្នែកសន្តិសុខ សូមជំរាបប្រសាសន៍លោកចៅក្រមក្នុងកថាខណ្ឌទី 65 នេះខ្ញុំបាទបានសរសេរថាយល់ព្រមប៉ុន្តែ នៅពេលនោះខ្ញុំអាចមិនទាន់មានឯកសារថ្ងៃ9តុលាឆ្នាំ1975ទេឥឡូវដល់មានឯកសារនេះខ្ញុំបាទសូមអនុញ្ញាតអានជូនអង្គប្រជុំដូចតទៅ1សមមិត្តលេខាគឺសម្ដៅប៉ុលពតសមមិត្តលេខាចំណុចទី2ទទួលរួម យោធានិងសេដ្ឋកិច្ចនៅក្នុងឯកសារការប្រជុំអចិន្ត្រៃយ៍មជ្ឈិមថ្ងៃ9ខែ10ឆ្នាំ1973នៅក្នុងបន្ទាត់ទី1នៅក្នុងបន្ទាត់ទី10មានសរសេរថា1សមមិត្តលេខា ទទួលរួមយោធានិងសេដ្ឋកិច្ចដូច្នេះវាច្បាស់ជាងនេះបន្តិចពីព្រោះប៉ុលពតស្អីក៏នៅលើគាត់សម្រេចដែរនេះសូមបញ្ជាក់ជូនលោកចៅក្រុមប៉ុណ្ណេះដោយគោរព Est-ce que vous pourriez nous donner les références exactes du document? លោកអាចផ្ដល់លេខយោងឲ្យបានច្បាស់លាស់ចំពោះឯកសារនេះបានដែរឬទេ លោកចៅក្រមជាទីគោរព
ឯកសារនេះចំណងជើងដាក់ថាការប្រជុំអចិន្ត្រៃយ៍ថ្ងៃ 9 ខែតុលា 1976លេខជាភាសាខ្មែរ 00 019 108ដល់ 00 019 120ជាភាសាអង់គ្លេស 00 083 3 403 ដល់ 00 208 408ឯកសារជាភាសាបារាំង 00 292 608ដល់ 00 292 686 เคลียร์ได้ខ្ញុំបាត់អានមិញនេះនៅក្នុងទំព័រ00018ជាភាសាខ្មែរនៅបន្ទាប់ទី10សមមិត្តលេខាទទួលរួមដកឃ្លាយោធានិងសេដ្ឋកិច្ច ដូច្នេះបើកាលណាទៅសេ3ទូនីតិរបស់គាត់បានវាគ្រប់ទូនីតិរបស់ប៉ុលពតក្នុងការដឹកនាំអចិន្ត្រៃយ៍មានបញ្ហាអីទេលោកមេធាវី Sayana, could we, sorry to interrupt, could we have the ERN number in English again? I don't think it made any sense between the beginning and the end. Could that be just repeated, please? ដូច្នេះសូមអនុញ្ញាតពីលោកប្រធានធ្វើការបញ្ជាក់ឲ្យបញ្ជាក់លេខ ERN ជាភាសាអង់គ្លេសឡើងវិញលោកអាឡាំងមិនបានលើកឡើង លេខ ERN ឯកសារមិញជាភាសាអង់គ្លេសម្ដងទៀតបានដែរទេសូមប្រាប់ម្ដងទៀតណា សូមអរគុណលោកប្រធានសូមទទួលបញ្ជាជាភាសាអង់គ្លេស ERN 00 183 393 ដល់ 00 183 408 Thank you, Mr. President. I'm sorry to interrupt again. It looks like we may have a slight problem in reading out some of the comments made in the following paragraphs. The document that's on our screen is obviously a case file document that has been photocopied, and unfortunately the photocopy hasn't come out very clearly. I think the original electronic document was in a pale green font, which does not photocopy very well. We're endeavouring to print out page by page in a more bold font so that they can be read by the graphier. ឯកសារមួយទៀតដែលមានលក្ខណៈដាក់ជាអក្សរខ្មៅឲ្យបានច្បាស់ដើម្បីឲ្យក្រឡាបញ្ជីអានឲ្យបានច្បាស់លាស់ទៅលើចំណុចនេះ Bon, est-ce que malgré tout nous pouvons poursuivre dans l'attente de ce document? Je pense que ce serait utile qu'on puisse avancer. Donc, Madame le greffier, pouvez-vous poursuivre la lecture? Donc le paragraphe 66. កថាខណ្ឌទី 66 មន្ទីរស 21
ជាផ្នែកមួយជាផ្នែកសំខាន់មួយនៃរចនាសម្ព័ន្ធនយោបាយយោធារបស់បកកុម្មុយនីស្តកម្ពុជានៅថ្នាក់មជ្ឈិមដែលដូចបានហៅថាអង្គការមជ្ឈិមបកគណៈកម្មាធិការមជ្ឈិមឬគណៈកម្មាធិការអចិន្ត្រៃយ៍បើតាមដូចជាការត្រឹមត្រូវជាងដែលត្រូវនិយាយថា ស21ស្ថិតនៅក្រោមការចាត់តាំងចាត់ការរបស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការមជ្ឈិមជាជាងស21ស្ថិតនៅថ្នាក់មជ្ឈិមប៉ិតមែនហើយប្រសិនបើដូចតួខ្លួនជាសមាជិករបស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការមជ្ឈិមអាចសរសេរថា21 ស្ថិតនៅថ្នាក់មជ្ឈិមប៉ុន្តែគាត់មិនមែនជាសមាជិកមជ្ឈិមទេលោកចក្រមជាទីគោរពខ្ញុំសូមបន្ថែមជូនជាការពិនិត្យបញ្ជាក់លើអំណាចអំណាងរបស់ខ្ញុំក្រោមកថាខណ្ឌ 8នៃលក្ខន្តិកៈបកគម្ពីរកម្ពុជាសូមអានជូនមេត្រា8នៃលក្ខន្តិកៈបកគម្ពីរកម្ពុជាច្បាប់ពិភាក្សាខ្មែរទំព័រ 39ចំពោះតំបន់ណាឬអង្គការណាដែលមានលក្ខណៈពិសេស ខាងនយោបាយក្តីខាងយោធាក្តីខាងសេដ្ឋកិច្ចក្តីខាងវប្បធម៌ក្តីខាងវប្បធម៌សង្គមក្តីអាចចាត់តាំងជាផ្នែកដល់ឡែកដោយគណៈកម្មាធិការមិឈឹមទទួលភារកិច្ចដឹកនាំដោយផ្ទាល់ឬដោយប្រយោលតាមខ្សែចាត់តាំងជាក់ស្ដែងនេះវាបញ្ជាក់គោលការណ៍ដែលគេបង្កបង្កើត 21ទុកប្រើក្បែរខ្លួនគេមិនមែនស21ជាផ្នែកមួយនៃរចនាសម្ព័ន្ធនយោបាយយោធារបស់បកកុម្មុយនីកម្ពុជានៅថ្នាក់មជ្ឈិមទេពាក្យមន្ទីរស21ជាផ្នែកសំខាន់មួយនៃរចនាសម្ព័ន្ធនយោបាយយោធារបស់បកកុម្មុយនីកម្ពុជានៅថ្នាក់មជ្ឈិមមិនត្រូវទេតល់តែយើងនិយាយដូចខ្ញុំបាន អះអាងរួចមកហើយដោយសំអាងលើមេត្រា8ជាផុសតាមស្រាប់មេត្រា8នេះសូមអានជូនម្ដងទៀតចំពោះតំបន់ណាឬអង្គការណាដែលមានលក្ខណៈពិសេសខាងនយោបាយក្តីខាងយោធាក្តីខាងសេដ្ឋកិច្ចក្តីខាងវប្បធម៌សង្គមក្តីអាចចាត់តាំងជាផ្នែកដោយឡែកដោយគណៈកម្មាធិការមជ្ឈិមទទួលភារកិច្ចដឹកនាំដោយផ្ទាល់ ឬដោយប្រយោលតាមខ្សែចាត់តាំងជាក់ស្ដែងដូច្នេះអាស21នេះវាមិនមែនជាមជ្ឈិមទេសូមបញ្ជាក់ប៉ុណ្ណេះជើងយុត្រីក្រមកាត់រាយ Yes, thank you, Mr. President. I found some difficulty in following the English translation. I'm not sure if the French translation was therefore any better. Might we ask the accused to repeat what he has just said and see if we can understand better what he is saying in English and probably in French as well? ដែលបានសូមឲ្យខ្ញុំបញ្ជាក់កថាខណ្ឌ 66 នេះខ្ញុំបាទបានសរសេរថាយល់ព្រមមួយផ្នែកបាននេះថាមួយផ្នែកទៀតខ្ញុំអត់យល់ព្រមទេ
ខ្ញុំបានបានអធិប្បាយបដិសេធហើយនៅក្នុងកថាពីក្រមកថាខណ្ឌនេះយើងខ្ញុំរក្សាដដែលក្រុមតែពេលនេះលើកយកមេត្រា 8នៃលក្ខន្តិកៈបកគមនីកម្ពុជាឆ្នាំ 1973យកមកអះអាងថែមដូចដែលខ្ញុំបានអានអំបញ្ញមិញនេះខ្ញុំជឿថាខ្ញុំមិនបាច់អានជូនលោកជំទាវទៀតទេសូមទោសរៀងមិនសូមអរគុណសូមចប់ What I wanted was your comment that you made concerning Article 8 of the Statute of 1976 concerning the manner in which S21 was to be organized. You said something like it wasn't part of the structure of the Central or Standing Committee, but presumably referring to Article 8 of the statute, you said that it was organized by the Central or Standing Committee. Did I understand that correctly? ស21មួយរៀបចំដោយអាចិន្ត្រៃតាមគោលការណ៍មាត្រា8តាមគោលការណ៍មាត្រា8អាចិន្ត្រៃមករៀបចំស21ជាសកម្មភាពជាក់ស្ដែងការចុះមកចាត់តាំងស21នៅថ្ងៃ15ខែសីហា1975ជាភ័ស្តុតាងស្រាប់ក៏ប៉ុន្តែ សម21វាមិនមែនជាអង្គការយោធានយោបាយរបស់បកគុំនីកម្ពុជានៅថ្នាក់មជ្ឈិមមិនមែននេថានៅថ្នាក់មជ្ឈិមអង្គការនយោបាយយោធានៅថ្នាក់មជ្ឈិមខ្ញុំសូមជម្រាបជូនលោកជំទាវគឺក្រសួងការពារប្រទេសអត់សំទោសនឹង กระทรวงการบรเทศนึงอเกษนาธิการกระทรวงการบรเทศเวจะองค์การนโยบายไอ้จำนายองค์การโยธาคือกระทรวงคืออเกษนาธิการอันนั้นในฐานะมัชชิมเนี่ยดักนำกระทรวงนี้เกี่ยวกับสมาชิกอาจารย์ไตรไอ้จำนายเข้มบาทมันเมนจะองค์การนโยบายโยธาระบบปะกรมนิกัมพูชีในฐานะมัชชิมเต គឺជាគណៈកម្មាធិការសាខាដែលមជ្ឈិមបញ្ជាដោយផ្ទាល់នេះលោកជំទាវមើលណាដោយគណៈកម្មាធិការមជ្ឈិមទទួលភារៈដឹកនាំដោយផ្ទាល់គឺមជ្ឈិមទទួលភារៈដឹកនាំស21នេះដោយផ្ទាល់គឺសនសេនកន្ទជើងចុះមកផ្ទាល់នេះវាខុសគ្នាត្រង់ហ្នឹងមួយសនសេនកាត់ ជាប្រធានមួយខ្ញុំស21សនសេនគាត់មកដឹកនាំបញ្ជាដោយផ្ទាល់នេះវាខុសគ្នាប៉ុណ្ណេះសូមជម្រាបបញ្ជាក់ខាងកាត់តាំងគឺវាខុសគ្នាស្រឡះដូចមិញដីសូមគោរពរីកាជូនបញ្ជាក់លោកជំទាវប៉ុណ្ណេះដោយគោរព Sur ce point, est-ce que vous pouvez nous dire si vous savez si ce lien particulier avec le comité central existait également pour les autres centres de sécurité, bien est-ce que ce lien était une spécificité de S21 លោកតៅក្រុមជាទីគោរព
ខ្ញុំសូមអភ័យមួយសូមអភ័យមួយធ្វើការក្រុមបញ្ជាលោកគ្រូសង្សេនបុគ្គលទីបំពេញរបស់បកចំណែកនគរបាលទាំងអស់នៅភូមិភាគនិរដីបោះតមក ថាត់នៅក្រុមបញ្ជារបស់តាមុកគឺថាត់នៅក្រុមបញ្ជាផ្ទាល់របស់តាមុកហើយសូមបញ្ជាក់ជូនលោកប្រធានថាតាមុកជាបុគ្គលទី3អតិ4របស់បកកុម្មុយនីសកម្ពុជា ឯចំណែកនគរបាលភូមិភាគបូព៌ាស្ថិតនៅក្រុមបញ្ជារបស់បងភឹមសៅភឹមហៅសៅយ៉ាន់នោះដូច្នេះសៅយ៉ាន់ក៏ជាបុគ្គលទី3របស់បកកុម្មុយនីសកម្ពុជា ចំណែកឯនគរបាលភូមិភាគផ្សេងទៀតឧទាហរណ៍នគរបាលភូមិភាគបាត់ចឹមស្ថិតនៅក្រោមការគ្រប់គ្រងរបស់បងស៊ីជូជេតឈ្មោះដើមជូជេតជូជេតក៏ជាសមាជិកមជ្ឈិមពេញសិទ្ធិ ឯចំណែកនគរបាលភូមិភាគពេលយប់នគរបាលភូមិភាគកណ្ដាលនគរបាលភូមិភាគអេសាននគរបាលភូមិភាគពេលយប់ស្ថិតនៅក្រោមការគ្រប់គ្រងផ្ទាល់របស់លេខាភូមិភាគដោយឡែក នគរបាលនៅក្នុងតំបន់ពិសេសដូចយ៉ាងតំបន់កំពង់សោមស្ថិតនៅក្រោមការគ្រប់គ្រងផ្ទាល់របស់ប៉ុលពតដូច្នេះទាំងអស់នគរបាលទាំងអស់នេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកបួនក្រុមនោះ ដូច្នេះនគរបាលស21វាអត់អីពិសេសជាងគេវាអត់ដើរតួជាកំពូលអីគេទេ Ce que vous nous dites, c'est que chaque centre de sécurité était en fait supervisé, on va dire ça comme ça, dirigé par un membre du comité permanent. Ce que je voulais savoir, c'est est-ce qu'il y avait une hiérarchie parmi les centres de sécurité et est-ce que S21 avait une place particulière dans l'organisation des centres de sécurité? លោកតាក្រុមគិតគ្រប់សូមអរគុណលោកដែលបានលើកសំណួរនេះខ្ញុំមានប្រាថ្នាចង់ខ្ញុំមានប្រាថ្នានឹងបញ្ជាក់ជូនតុលាការយូរហើយ ខ្ញុំសូមបញ្ជាក់ថាមន្ទីរនគរបាលភូមិភាគនីមួយៗចំណុះឲ្យលេខាភូមិភាគ
เลขาภูมิภาค ហើយមន្ត្រីនគរបាលភូមិភាគនីមួយៗតាក់ទងគ្នាមិនបានទេផ្ទាល់មិនបានទេ ឯកសារដែលយើងខ្ញុំបានលើកបង្ហាញពីថ្ងៃមុនជាភស្តុតាងស្រាប់ដំបូងខ្ញុំទៅសេសញ្ញាឯកសារនេះទៅជូនខាងលើជូនមេខ្ញុំ ឯកសារនេះជាចំណាយសារភាពបោះលងមួយហៅជូនដល់មេខ្ញុំអានហើយទៅសេជូនទៅប៉ុលពតឲ្យគាត់សម្រេចដល់ប៉ុលពតសម្រេចហើយបានសុំសេញគាត់យកទៅចាត់ចែងឲ្យទៅបូពីផ្ញើឯកសារនោះទៅបូពី នេះឯកសារនោះខ្ញុំបានសុំអនុញ្ញាតលោកប្រធានបញ្ចាំងតាមអេក្រង់នេះនេះវាជាហេតុផលមួយបញ្ជាក់ថាខ្ញុំស21គ្មានសិទ្ធិតកតងនឹងនគរបាលភូមិភាគបូព៌ាទេឯករាជ្យរៀងខ្លួនដាច់រលែករៀងខ្លួន ខ្ញុំក្រោមការគ្រប់គ្រងរបស់សុនសេនគេក្រោមការគ្រប់គ្រងរបស់សោភឹមមិនដោយឡែកពីគ្នាស្រឡះកំពុងជួបគ្នាគឺប៉ុលពតតាមខ្សែរយៈបកពីក្រោមឡើងលើពីលើចុះក្រោម ដោយហេតុនេះហើយបានជាខ្ញុំសុំបញ្ជាក់ថាស21មិនមែនជាអង្គការនយោបាយយោធាថ្នាក់មជ្ឈិមទេជាអង្គការយក ជាអង្គការសន្តិបាលស្ថិតនៅក្រោមការគ្រប់គ្រងរបស់មជ្ឈិមដោយគេដោយឯងនគរបាលភូមិភាគបូព៌ាក៏មជ្ឈិមគ្រប់គ្រង នគរបាលភូមិភាគនេះដីក៏អចិន្ត្រៃយ៍គ្រប់គ្រងទាំងអស់នគរបាលទាំងអស់សុទ្ធតែម្ចាស់គេគ្រប់គ្រងភូមិភាគគេគ្រប់គ្រង ដូច្នេះខ្ញុំសូមសរុបមកវិញគឺ ស21មិនមែនជាអង្គការនយោបាយយោធាថ្នាក់មជ្ឈិមទេ
tái chi ông cá xong thì báo đây mà chấm cục cồn. Est-ce que S21, à la différence peut-être d'autres centres de sécurité, a été le centre ou le seul centre de sécurité à recevoir des gens issus du comité permanent ou d'autres instances dirigeantes du parti lorsque ceci était purgé? Est-ce que cette situation s'est produite dans d'autres centres de sécurité ou est-ce que c'était une particularité de S21? De même, est-ce que les autres centres de sécurité étaient appelés à recevoir des détenus qui provenaient de zones extérieures? Est-ce que S21 n'était pas appelé à recevoir des détenus de tout le Cambodge? លោកតាក្រុមយុតិគ្រប់ទីកន្លែងទាំងអស់ឬយ៉ាងម៉េចសមភីមួយវាជាឧបករណ៍របស់មជ្ឈិមអរបស់អាចិន្ត្រៃយ៍ទីពីរវាស្ថិតនៅភ្នំពេញ ទី តាំង របស់ ស 21 ទៅ ទី ស្នាក់ ការ មជ្ឈិម មិន ដល់ 5 គីឡូ ទេ ខ្សែ ទូរស័ព្ទ តាក់ទង នេះ ជាប់ ដោយប្រការនេះហើយដែលអាចិន្ត្រៃយ៍មជ្ឈិមគេឲ្យពួកសមាជិកមជ្ឈិមដែលត្រូវចាប់ចងមកនៅសំភី1ដើម្បីគេស្រួលណែនាំគេស្រួលបញ្ជាស្រួលចាត់ចែង តាមគោលការណ៍ដែលមានចែងនៅក្នុងមាត្រាទី 8 នេះលក្ខន្តិកៈនេះស្រាប់ទី 2 ចំពោះមនុស្សដែលគេប្រមូលពីភូមិភាគផ្សេងៗ មិនមែនប្រធានស 21 សម្រាប់សំប្រមូល ឬក៏មន្ទីរស21មានសិទ្ធិទាពីមន្ទីរនគរបាលផ្សេងៗមកចូលស21អត់មានទេដូច្នេះមន្ទីរស21វាមាន អ្នកទោសមកពីភូមិភាគផ្សេងទៀតមែនពីព្រោះអំណាចរបស់អាចិន្ត្រៃយ៍វាធំគ្រប់ដណ្ដប់ទូទាំងប្រទេសដូច្នេះវាប្រមូល អ្នកទោះពីភូមិភាគផ្សេងទៀតយកមកដាក់នៅទីនេះដើម្បីវត្ថុបំណងមួយច្បាស់លាស់របស់គេ
ហើយទី2ដែលប្រមូលមនុស្សយកមកចូលស21នោះក៏មិនមានស21មួយសម្រាប់សុំសរុបមកលក្ខណៈពិសេសរបស់ស21មកអំពី មកអំពីអាចិន្ត្រៃមជ្ឈិមបកវាជាកម្ពូលដឹកនាំកិច្ចការអង្គរកម្មទាំងមូលនៅកម្ពុជាដូច្នេះរបស់ដែលវាប្រើឲ្យស21ធ្វើវាមានលក្ខណៈប្លែកពីមន្ទីរនគរបាលផ្សេងទៀតពីព្រោះទូនាទីរបស់វាជាកម្ពូល សរុបមកមន្ទីរនគរបាលផ្សេងទៀតដឹកនាំដោយគណៈកម្មាធិការសាខាដូចគ្នាខ្ញុំលេខាគណៈកម្មាធិការមួយគេលេខាគណៈកម្មាធិការមួយនេះដែលដូចគ្នាគ្មានអ្នកណាមានសិទ្ធិបញ្ជាឆ្លងគ្នាទៅវិញទៅមកបានទេកបុតក Đôi khám bách Đôi khám bách khám miên ý dê rạc xí Rồi viên mình đi xâm tệ bao đường ốc tu tiên bà tê tê khám miên Khám miên mình tin nó có bao nà Miên sức tự bình chia mình tin nó có bao nà Xem tiết bàn tê On a bien compris qu'il n'y avait pas de communication directe entre les centres de sécurité. On a bien compris que tous les centres de sécurité étaient placés sous le contrôle du comité permanent. Mais si j'ai bien compris aussi, il y avait malgré tout une spécificité qui tenait à la proximité géographique entre S21 et le comité permanent. Cette proximité géographique, est-ce qu'elle a développé, selon vous, un rôle qui n'a pas existé dans d'autres centres de sécurité? Je voudrais simplement que vous me disiez si, à votre connaissance, par exemple, des centres de la sécurité de la zone Est ont reçu des détenus venant de la zone Nord ou de la zone Sud ou d'ailleurs. Ou est-ce que cette spécificité était propre à S21 du fait de cette proximité? បើនិយាយអំពីលក្ខណៈជា
ដែលលោកតាក្រុមមានប្រសាសន៍ហៅថា specificity ទេនឹងសំ 21 វាមានលក្ខណៈប្លែកសំ 21 វាមានលក្ខណៈប្លែកដោយវាបោះទីតាំងនៅជិតអចិន្ត្រៃយ៍មជ្ឈិម ហើយ វា ជា ឧបករណ៍ ផ្ដាច់ការ របស់ អចិន្ត្រៃយ៍ មជ្ឈិម ដែល មាន អំណាច ប្រមូល មនុស្ស យក មក ឲ្យ ពី គ្រប់ ភូមិភាគ Voilà, nous allons poursuivre la lecture avec le paragraphe suivant. Madame Le Greffier, si vous voulez bien. ហើយសមនការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសមនការនឹងលើកទៅបន្តនៅព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2009វេលាម៉ោង9ព្រឹកហើយទន្ទឹមនឹងនេះក៏អង្គជំរះសូមជម្រាបជូនដល់ភាគីផងដែរថាអង្គជំរះបានចេញដីសម្រេចកំណត់នៅកាលបរិច្ឆេទនៃដំណើរការសមនការចាប់ពីថ្ងៃទី15ខែឧសភាឆ្នាំ2009រហូតដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2009រួចហើយហើយបានដាក់បញ្ជូនទៅតាមអាដ្រេសតាមអ៊ីមែលរបស់ភាគីរួចហើយ អនុរិយមន្ត្រីគុំខាំងនាំជនជាប់ចោតទៅកាន់មន្ត្រីគុំខាំងវិញហើយឲ្យនាំគាត់មកកាន់សាលសម្ដនការនេះនៅព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2009ដោយបានមុនម៉ោង9ហើយភាគីដូចគ្នាគឺសូមអញ្ជើញចូលរួមតាមកាលកំណត់ដែលបានជម្រាបជូន